បញ្ជាក់បងណាសរាយសមត្ថគូស៊ីមានការប្រម៉ូសិនបញ្ចុះតម្លៃបងណាបញ្ជាក់ហើយបញ្ជាក់ទៀតបងប្រម៉ូសរាយសមត្ថគូស៊ីមានការប្រម៉ូសិនបញ្ចុះតម្លៃណាមានតម្លើងគ្រាប់ច្រើនជាងមុនហើយបញ្ចុះតម្លៃទៀតណាបងណាបងអីឆេងខ្ញុំជួយចង្កេះយូរឆ្នាំនេះខ្ញុំជួយចង្កេះយូរឆ្នាំលេខគូស៊ី2សប្តាហ៍ទូហើយជឿជាក់លើប្រផលបងណាអរគុណបងអីឆេងអរគុណបងសំឡាញ់ជាងអត់ម៉ាក់បងម៉ាក់ខ្ញុំពកកលេបអស់មួយកំប៉ុងកន្លះឥឡូវបានធូរ 70% ហើយទៀតដៃមួយមកអូខេអសវណ្ណដាប៉ាខ្ញុំកាលរដូវបាន10ឆ្នាំជាងហើយលេបសារ៉ាសមគូស៊ី8កំប៉ុងបាត់ 80% ទៀតដៃមួយអូណាវិតមែនណាប៉ៅសុកនេះសាអូនមានគីមត់ស្បូនគីមត់ស្បូនអូនមានគីមត់ស្បូនគីក្នុងភ្នែកវានៅកតីក្នុងភ្នែកខ្ញុំញ៉ាំសារ៉ាគូស៊ីបានធូរចានណាបងណាបងវ៉ានីសំខ្ញុំញ៉ាំគូស៊ីជាពីបញ្ហាធ្លាក់សមិត្តភ័ក្ដិរបស់ខ្ញុំមានជំងឺគីដៃស្បោខ្ញុំណែនាំគាត់ហូបគូស៊ីដែរឥឡូវគាត់ហូបអស់មួយកំប៉ុងដុំគីគាត់ស្រក់បានតូចជាងមុន 50% ហើយអូហូពូកែម្លេះពូកែម្លេះសំណោះចិត្តណាពូកែណាស់បងបរិយកំប៉ុងធំខ្ញុំមានគីទឹកនៅនឹងសដន2ឆ្នាំហើយកំហុងប៉ុនចង្អល់ដៃហូបគូស៊ីអស់ពីកំប៉ុងស្រក់បាន 50% ហើយឥឡូវណែនាំឲ្យគេទិញហូបដូចខ្ញុំដែរអរគុណបងបរិយកំប៉ុងធំអរគុណបងសំឡាញ់ Now feedback ទៀតស៊ីណាព្រៀលលេនឹងសេរ៉ូមេជីកម៉ាស់ល្អប្រាណណាខ្ញុំទៅតែ5 7ថ្ងៃទេមុខសោះផ្លៃណាចាទេហើយមួយបងជើងម៉ាក់ខ្ញុំស្ពឹកឡើងបងជើងម៉ាក់អឺបងម៉ាក់ខ្ញុំស្ពឹកភ្នែកឡើងបាយឥឡូវគាត់បាត់ស្ពឹកហើយណែគាត់បាត់រោលបាត់រៀល 70% ហើយឥឡូវជីអស់ហើយអស់អឺជីវអស់4កំប៉ុងទៀតហានីខូលីទៀតដៃមួយខ្ញុំមកលះស៊ីស្បាយឈាម 100% ហើយខ្ញុំប្រាក់អស់3កំប៉ុងជីដាច់ទៀតដៃមួយមកបងសុភីអាងអូហូខ្ញុំស្គាល់ចាស់បងចាស់បងសុភីអាងគាត់ញ៉ាំគូស៊ីអស់3កំប៉ុងណាជីបញ្ហាសើស្បាយ 100%បកាយអត់បកាយម៉ាក់ខ្ញុំញ៉ាំទៅលែងលើឈាមហើយហើយលែងថប់ដង្ហើមក្ពះពោះវៀនក៏ជាទៀតដែរខ្ញុំមានកូនមួយខួបញ៉ាំទៅក៏លែងទល់លាមកដែរទៀតដែរមកណាដែរខ្មែរខ្ញុំមានគ្រោះក្នុងប្រមាថពេលគាត់លេខឆ្នាំ8អឺអត់ធូរទេតែពេលគាត់លេបសរាយគូស៊ីបានមួយកំប៉ុងឥឡូវគាត់លែងសាច់លឿងហើយគាត់លែងញ័រដៃហើយសក់គាត់ជ្រោះអស់ឥឡូវក៏ដោះវិញក្រាស់ឡើងវិញហូបបានសម្រាប់បានចំណាយភ្នែកគាត់លែងស្វាងហើយអរគុណបងគ្រូសាខ្ញុំញ៉ាំ3ឆ្នាំហើយអរដៃមួយអូអត់ចាំទេអត់ចាំលែងអត់ចាំលែងអត់ចាំលែងបងវិញឯងពេលបែរចាំលែងណាប់ទៀតបងសុធីម្ដាយពួកម៉ាក់ខ្ញុំគាត់ម្ដាយពួកម៉ាក់ម្ដាយពួកម៉ាក់បងគាត់ធ្លាប់មានគ្រោះនឹងប្រមាថគាត់លេបឆ្នាំ8ទូទេដល់ពេលគាត់ហូបសារាយគូស៊ីអស់មួយកំប៉ុងឥឡូវគាត់ស្បែកគាត់លែងលឿងហើយញ័រដៃញ័រជើងជ្រុះសក់ហ្នឹងឥឡូវបាត់ហើយជ្រុះសក់ហ្នឹងដុសក្រាស់ឡើងវិញហើយស្បែកបានសម្រានបានសវាំងព្រៃក៏បាត់ដែរអរគុណសារាយគូស៊ីគ្រួសារបងវិញញ៉ាំគូស៊ី3ឆ្នាំហើយហេនេះបងសាសែនបើម៉ាក់ខ្ញុំញ៉ាំទៅលែងលឺឈាមហើយលែងថប់ដង្ហើមហើយក៏ពេលរវាងក៏ជាដែរកូនខ្ញុំមួយខួបញ៉ាំទៅលែងទូលីមួកហើយអូហូអស់ចាំម្លេះតោះសូមឲ្យ feedback តទៀតណា feedback ប្រចាំឆ្នាំតទៀតបងសំណាញ់នេះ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 ម្ដាយពួកម៉ាក់បងក៏ធ្លាប់មានគ្រោះក្នុងប្រមាថគាត់លេបឆ្នាំ8អត់ធូរទេតែមកលេបសារាយគូស៊ីញ៉ាំអស់មួយកំប៉ុងឥឡូវស្បែកគាត់លែងលឿងហើយ
លែងញ័រដៃញ័រជើងហើយជូសក់ឥឡូវដោះក្រាស់វិញហើយសម្រាប់បានទៀតចំណែកបងវិញភ្នែកលែងសវាំងហើយអរគុណអូនច្រើនគ្រូសាបងញ៉ាំ3ឆ្នាំហើយអូហូអត់ចាំម្លេះទៀតទៀតណាសានីអត្បងខ្មុំសានីត្បងខ្មុំពុកខ្ញុំញ៉ាំស្រាគ្រូសាមួយកំប៉ុងកន្លះគាត់បានជាពីបញ្ហារលាកសន្លាក់ឥឡូវគាត់ធ្វើការងារបានធម្មតានិយាយរួមបងប្អូនខ្ញុំញ៉ាំស្រាគ្រូស៊ីទាំងអស់គ្នាអរគុណសំណាក់ចិត្តអូហូទៀតមានទៀតអត់មាន feedback ទៀតអត់អូហូសៅតឡាខ្ញុំដោះសាញ់កំប៉ុងកឥឡូវជា 40% ហើយញ៉ាំបានបងប្អូនសោះទៀតឲ្យមួយមើលអាយ៉ាហាលីខូលីអរគុណបងសម្រាប់អសខូស៊ីដែលធ្វើឲ្យម៉ាក់ខ្ញុំជាពីបញ្ហាស្ពឹកជើងលើកមុនក៏ដើរបានទេឥឡូវក៏ដើរបានស្រួលណាស់ឥឡូវភ្នែកគាត់ឈប់សវាងហើយដោយសារតែឡើងបាយភ្នែកឥឡូវជាដាច់ហើយគាត់ញ៉ាំបាន2ឆ្នាំហើយទៀតហើយមួយអូហូអាមៃស៊ីងដខ្ញុំបានធូរបញ្ហាកាពះវៀនហើយមែនតាបងអូនហើយអត់ល្ងួយហើយអត់ល្ងួយក៏អត់ញាស់ខ្លួនដែរតាំងពីញ៉ាំសារ៉ៃសម្រាប់គូស៊ីមកអូហូទៀតហើយមួយមកនេះចាណារីបើម៉ាក់ខ្ញុំពិសាគូស៊ីក៏ខាស្រួលខ្លួនណាអត់ឈឺអត់ឈឺទេអូនដកដង្ហើមស្រួលជាងមុនអរគុណមកសម្ដែងអស់ពីបែងនៅអឺក៏ឲ្យពីបែងមួយទៀតតាខ្ញុំលើកឈៀងស្រាក់មួយចំហៀងខ្លួនដើរមិនរួចញ៉ាំស្រែគក់សម្បងគូស៊ីដើររួចហើយអូទេមួយអឺតាមលឹងតាមងទៅពិសេសខ្លាំងណាស់អឺធីនិតគាត់ខមមិនថាអញ្ចឹងតាខ្ញុំលើកឈៀងស្រាក់មួយចំហៀងខ្លួនដើរមិនរួចទេឥឡូវញ៉ាំស្រែសម្បងគូស៊ីដើររួចហើយបងអរគុណស្រែសម្បងគូស៊ីខ្លាំងណាស់ទេដៃមួយអូហូពិសេសម្លេះបងពិសេសម្លេះមួយទៀតថាវីក៏ថាវីនកំពុងចាំបងខ្ញុំហើមជើងដើររួចទេញ៉ាំគូស៊ីបាន5ថ្ងៃស្រាក់ដូចគេបេះអញ្ចឹងអូហូពិសេសណាស់ពិសេសអត់សំណាប់ចិត្តណាម៉ាក់អូនហូបអស់ពីកំប៉ុងបាត់ឈឺជើងហើយសម្រស់នឹងទំនុកចិត្តតែដៃមួយម៉ែឬដងបាក់ដោះសាច់ចំោកដុំគីឈឺក្បាលឬដងបាក់នឹងជីហើយបងជីលៀងតែដៃមួយអឺអាភិរមដងគីលេខ1ហើយអរគុណចាចាអូយបាក់គីហើយអរគុណពីដងចាសុខកូនភ្លោះបងអប្តីខ្ញុំពូវៀនថោពូវៀនធំក្លិនមាត់ក៏បាត់ដែរពិតជាពូកែមែនអូយចាចាប្តីគាត់បាត់បញ្ហាពូវៀនធំក្លិនមាត់ណាចាប្តីគាត់បាត់បញ្ហាពូវៀនធំក្លិនមាត់មកថោមួយម៉ាក់ខ្ញុំមានជំងឺដំណាំនោះបាត់ជើងតូចមិនអស់ក្នុងខ្លួនតែហូបស្រ័យគូស៊ីអស់មួយកំប៉ុងបាត់ជើងតូចស្រួលខ្លួនណាស់ហើយគាត់ឈឺចុកក្នុងឆ្អឹងហ្នឹងគាត់ក្បាក់ដែរសម្រាប់បានហូបគូស៊ីគាត់ថាបាត់ឈឺហើយតែមួយប្រពន្ធខ្ញុំកាត់សាច់កំប៉ុងកហើយចាក់ថ្នាំសះច្រើនពេកឡើងដុំសាច់ត្រគាកញ៉ាំគូស៊ីអស់មួយកំប៉ុងធូរបាន 40% ហើយអរគុណសារ៉ែសម្រាប់គូស៊ីណាលេខចំោះញ៉ាំអស់ពីឈុតជាហៅគ្រួសារខ្ញុំញ៉ាំទាំងអស់គ្នាអរគុណបងសំឡាញ់មកវណ្ណីសខ្ញុំញ៉ាំគូស៊ីជាពីបញ្ហាធ្លាក់សមិត្តភ័ក្ដិខ្ញុំមានបញ្ហាគីដៃស្បូនណែនាំគាត់ហូបស្រ័យគូស៊ីឥឡូវគាត់ហូបអស់មួយកំប៉ុងគាត់ថាដុំគីស្រក់បាន 50% ហើយតែដៃមួយ